بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا مصطفى صلى الله عليه وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله جنة بنيه លន្នសូមចៃរំលែកនៅចំណេះដឹងផ្នែកហុកកំហ្វីកោះពលគឺលន្នសូមលើកយកការសូត្រគីតាប់ហ្វិកហុលមូយាសាត់ដែលគីតាប់ហ្វិកហុលមូយាសាត់នេះគឺគ្របដណ្ដប់នៅលើហុកកំហ្វីកោះយើងដឹងហើយថាហុកកំហ្វីកោះជាហុកកំដែលតកតើនឹងការប្រតិបត្តិប្រចាំថ្ងៃរបស់យើងហើយដែលយើងតម្រូវការគ្រប់គ្រប់គ្នាបំផុតនោះគឺតកតនៅហុកកំពីកោះនេះឯងហើយការស្វែងយល់ពីហុកកំពីកោះគឺមានន័យថាយើងអាចធ្វើការគោរពប្រតិបត្តិរបស់យើងស្របទៅតាមអ្វីដែលអល់ឡោះសុបហានវតាឡាចង់បាននប៊ីយើងមូហាំម៉ាត់សសឡាមលោកបានមានប្រសាសន៍ថាមៃយូរីឌីឡាហ៊ូប៊ីខៃរ៉ាយូហ្វកិហ៊ូហ្វីឌីនមានន័យថាបុគ្គលណាហើយដែលអល់ឡោះសុបហានវតាឡាចង់ឲ្យគេល្អគឺអល់ឡោះឲ្យគេយល់នៅហុកុំហ្វីកោះនៅក្នុងសាសនារបស់ពួកគេមានន័យថាឲ្យគេស្វែងយល់ឲ្យគេយល់អំពីត្រឹកក្រមច្បាប់ដែលអល់ឡោះជាម្ចាស់ចង់បានចឹងនៅក្នុងគីតាបនេះគឺមានច្រើនបែបច្រើនចំពោះគ្រប់ដណ្ដប់ទៅលើគ្រប់បញ្ហាទាំងអស់ដែលតកតទៅនៅហុកុំហ្វីកោះយើងដឹងហើយថាហុកុំហ្វីកោះគឺតែងតែមានការខ្លាប់គ្នាអ៊ូឡាម៉ាបន្តិចបន្តួចអ៊ូឡាម៉ាអ៊ីស្លាមបន្តិចបន្តួចទៅលើការយល់ដឹងស្វែងយល់អំពីផោះតាងពីអល់ឡោះនិងផោះតាងពីរ៉ាស៊ូលុលឡោះសុលឡាឡាសាឡាមានន័យទៅពីអល់កូរអាននិងហាឌីសមានចំណុចខ្លះគឺមានទស្សនៈការយល់ឃើញខុសៗគ្នាក៏ប៉ុន្តែអ្វីដែលពួកគាត់យល់ហើយមានផោះតាងបង្ហាញគឺសុទ្ធតែជាទស្សនៈដែលគប្បីយើងមិនត្រូវបន្តបង្អាប់តែផ្ទុយទៅវិញអ្វីដែលជារឿងពិតមានផោះតាងបញ្ជាក់ច្បាស់លាស់ទទួលយកហើយអ្វីដែលយើងមិនទទួលយកហើយសត្វជាទស្សនៈរបស់អ៊ូឡាម៉ានោះគឺសំត្រឹមតែកុំបដិសេធនោះគឺជាការត្រឹមត្រូវទៅហើយព្រោះការខ្វែងគំនិតនៅក្នុងទស្សនៈនៃសាសនាវិទូអ៊ីស្លាមដែលយកច្បាប់អល់កូរអាននិងសុណាហ៍របស់រ៉ាស៊ូលឡោះសាសឡាមអនុវត្តគឺសត្វតែជាទស្សនៈដែលចង់ត្រូវហើយជាទស្សនៈដែលត្រូវគេលើកតម្កើងទាំងអស់នោះឯងនៅក្នុងមេរៀនទី1នេះឡើយនឹងចាប់ផ្ដើមសូត្រនៅគីតាបហារ៉ាដែលជាគីតាបដំបូងមានន័យថានៅក្នុងគីតាបនេះគឺអ្នកនិពន្ធបានបែងចែកគីតាបហារ៉ាគីតាបសាឡាឬក៏ចម្ពោះផ្សេងផ្សេងនៅក្នុងគីតាបនីមួយៗចំណុចខាងមេរៀនទី1របស់យើងនេះគឺលិនចាប់ផ្ដើមមកពីគីតាបហារ៉ាហើយនៅក្នុងគីតាបហារ៉ានេះគឺមានរហូតដល់10ជំពូកតាមការលើកឡើងរបស់អ្នកនិពន្ធនៅក្នុងសៀវភៅនេះចឹងនៅក្នុងចំណោម10ជំពូកនោះគឺជំពូកទី1មានន័យថា verb ទី1គឺគាត់លើកឡើងអំពីហុកុំបហារ៉ានិងហុកុំទឹកមានន័យថាតើរបៀបនៃការជម្រះស្អាតយ៉ាងដូចម្ដេចហើយប្រភេទទឹកដែលត្រូវយកមកជម្រះស្អាតនោះគឺប្រភេទទឹកយ៉ាងដូចម្ដេចដែលយើងអាចយកទៅជម្រះស្អាតបាន
ហើយប្រភេទទឹកប្រភេទណាដែលយើងមិនអាចយកទៅជម្រះសម្អាតបានហើយនៅក្នុងវើនេះដែរនៅក្នុងចម្ពោះនេះដែរវាមានមេសអាឡាស់តូចតូចចំណុចនីមួយនីមួយដែលយើងថាសម្ញនៅចំណុចនីមួយនីមួយនៅក្នុងវើនេះមានច្រើនមានច្រើនមេសអាឡាស់នៅក្នុងវើនេះដែលនៅក្នុងមេសអាឡាស់ទី1ជ្រក់ក្រោមវើនេះគឺនិយមនៃការជម្រះសម្អាតហើយនឹងការបង្ហាញអំពីសារៈសំខាន់នៃការជម្រះសម្អាតហើយនឹងប្រភេទនៃការជម្រះសម្អាតទី1គឺសារៈសំខាន់នៃការជម្រះសម្អាតនិងប្រភេទរបស់វាយើងដឹងហើយថាការជម្រះសម្អាតឬក៏យើងអាចនិយាយបានថាសាសនាអ៊ីស្លាមគឺជាសាសនាដែលជ្រះស្អាតមានន័យថាមុននឹងឈានចូលដល់ការធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានតាឡាអល់ឡោះតម្រូវឲ្យយើងធ្វើអ្វីខ្លះមុននឹងឈានចូលដល់ការធ្វើអ៊ីបាដាតនោះចឹងអ្វីដែលអល់ឡោះបានប្រើមុនការធ្វើអ៊ីបាដាតនោះហើយគឺជាការជម្រះសម្អាតដោយដែលជាអ្នកនិពន្ធបានលើកឡើងថាអត្តហរៈការជម្រះសម្អាតហ៊ីយ៉ាមីហ្វតាហ៊ុសសាឡាមានន័យថាការជម្រះសម្អាតគឺជាកូនសោសម្រាប់ឬក៏កូនសោរបស់សន្តិយ៉ាងអញ្ចឹងចំណុចនេះចង់បង្ហាញប្រាប់យើងថាដើម្បីចាក់សោសម្រាប់យ៉ាងបានវាតាន់តែយើងមានលក្ខណៈជ្រះស្អាតនៅក្នុងខ្លួនយើងសិនទៅតាមច្បាប់ដែលច្បាប់កំណត់មកពាក្យថាកូនសោសម្រាប់យ៉ាងនេះសំដៅទៅលើថាប្រសិនបើមិនមានការជ្រះស្អាតទេសម្រាប់យ៉ាងនេះគឺអត់អល់អត់ទទួលយកទេហើយក្នុងសពនេះនឹងមានបញ្ជាក់បន្តទៀតអំពីផុសតាមដែលបង្ហាញទៅលើមេសាឡាស់លើចំណុចនេះហើយការជ្រះស្អាតនេះវាជាលក្ខខណ្ឌមួយសំខាន់ណាស់សម្រាប់សម្ដេចហើយលក្ខខណ្ឌនេះមានការជ្រះស្អាតនេះបើគិតពីអ៊ីបាដាតដែលត្រូវកំណត់ឲ្យមានការជ្រះស្អាតគឺត្រូវតែឬក៏ចាត់ទុកថាការជ្រះស្អាតនេះគឺជាលក្ខខណ្ឌដំបូងមុននឹងឈានចូលដល់ការធ្វើអ៊ីបាដាតទាំងឡាយណាដែលច្បាប់កំណត់ដាក់កាតព្វកិច្ចថាត្រូវមានការជ្រះស្អាតជាមុនសិនការជ្រះស្អាតមាន2ប្រភេទការជ្រះស្អាតគឺមាន2ប្រភេទទី1ឧលាមាបានលើកឡើងថាឬក៏អ្នកនិពន្ធបានលើកឡើងនៅក្នុងសៀវភៅនេះថាការជម្រះសម្អាតផ្នែកខាងក្នុងដែលយើងនិយាយសាមញ្ញថាជម្រះសម្អាតផ្នែកខាងក្នុងគឺពាក់ព័ន្ធទៅនឹងចិត្តនៃគោលជំនឿរបស់យើងដូចជាបុគ្គលខ្លះគឺគាត់មានប្រការដែលចោះស្គងដូចជាគាត់ប្រព្រឹត្តប្រការសិរិនអល់ឡោះឬក៏អំពើម៉ាក់សៀតផ្សេងផ្សេងអំពើបាបកម្មផ្សេងផ្សេងដែលអល់ឡោះជាម្ចាស់ហាមឃាត់អញ្ចឹងរាល់ការជម្រះសម្អាតផ្នែកខាងក្នុងនេះគឺពាក់ព័ន្ធនឹងការជម្រះសម្អាតនិងជំនឿក្នុងចិត្តរបស់ខ្លួនហើយការជម្រះសម្អាតខាងក្នុងនេះគឺជាជំហានដំបូងសម្រាប់អ្នកដែលមានជំនឿហើយដែលជាអ្នកប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រើគឺត្រូវតែជ្រះស្អាតផ្នែកខាងក្នុងមានត្រូវជម្រះសម្អាតអស់ចឹងបានជាយើងសង្កេតឃើញថារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីសាឡាំគឺនៅពីយើងមូហាម៉ាត់បិនអាប់ឌុលឡោះសល្លឡោះសាឡាំពេលដែលលោកខ្លាយទៅជារ៉ាស៊ូលរបស់អល់ឡោះក្នុងពេលដែលយូរលោកអាយុចាប់ពី40ឆ្នាំទៅគឺអាយុខ្លាយជារ៉ាស៊ូលរបស់អល់ឡោះ
គឺលោកត្រូវបានអល់ឡោះប្រើឲ្យជំរះសម្អាតអ៊ូម៉ាត់របស់គាត់ដំបូងបំផុតគឺនៅទឹកដីមក្ការយៈពេល13ឆ្នាំយកចិត្តទុកដាក់បំផុតគឺជំរះសម្អាតផ្នែកទី1នេះឯងគឺជំរះសម្អាតផ្នែកខាងក្នុងគោលជំនឿពាក់ព័ន្ធនឹងជំនឿណាដែលអល់ឡោះមិនទទួលស្គាល់គឺត្រូវតែកែប្រែចំណុចនេះសិនណែដោយជ្រែកដល់អល់ឡោះអ្នកខ្លះគាត់គោរពអល់ឡោះផងចំនួននៅសម័យនបីយើងមូហាម៉ាត់សាឡាមដែលគាត់កើតជារ៉ាសូលគឺពពួកមូស្លីគីនអារ៉ាប់យើងដឹងហើយថាអ្នកខ្លះគាត់ជំនឿគោរពអល់ឡោះផងទទួលស្គាល់អល់ឡោះជាម្ចាស់ក៏ប៉ុន្តែគាត់ពាក់ព័ន្ធនឹងមកក្លុករបស់អល់ឡោះដែលគាត់ចាត់ទុកថាជាម្ចាស់ដែរមានអ្នកយល់ធ្វើជាទីពឹងដែរអានេះហើយជាកំហុសអាចទៅជាជ្រែកអល់ឡោះជាម្ចាស់ហើយទៅធ្វើខុសឆ្គងផ្សេងៗទៀតដែលច្បាប់សាសនាអ៊ីស្លាមមិនអនុញ្ញាតជារ៉ាសូលឡោះសាឡាមមានទូនាទី13ឆ្នាំគ្រាន់តែកែអ្វីដែលជាកំហុសខុសឆ្គងរបស់អតីតរបស់អ្នកដែលមិនទាន់មានជំនឿនៅរ៉ាសូលឡោះនេះគឺកំហុសនេះឯងដែលរ៉ាសូលឡោះសាឡាមកែដំបូងបំផុតពីព្រោះនេះវាពាក់ព័ន្ធនឹងអល់ឡោះទទួលយកអ៊ីបាដាឬក៏មិនទទួលយកអ៊ីបាដាព្រោះថាគាត់ខ្លាយទៅជាអ៊ីស្លាមហើយឬក៏នៅអញ្ចឹងបើសិនជាគាត់ជាអ្នកសេរីនៅអល់ឡោះគាត់មិនអាចត្រូវបានអល់ឡោះទទួលយកមករបស់គាត់ទេអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងកូរ៉ានថាអូស៊ូប៊ីលឡាហ៊ីមីនាសៃកានរ៉ាជីមអ៊ីនណាមលមុស្រីគូណានាយសមានន័យថាជាការពិតណាស់ពួកមុស្រីគីនេះជានាយសគំរងដែលអល់ឡោះចាត់ទុកថាជានាយសគឺពាក់ព័ន្ធនឹងជំនឿរបស់គាត់ដែលគាត់ចេញនៅអល់ឡោះជាម្ចាស់ជាងអល់ឡោះទទួលយកតែអ៊ីបាដាតរបស់គាត់ជាងរាល់ទង្វើទាំងឡាយណាដែលពាក់ព័ន្ធនឹងផ្លូវចិត្តហើយវាជាទង្វើដែលត្រូវលាងឲ្យស្អាតនោះគឺការជំរះសម្អាតតាមរយៈចំណុចទី1ដែលអ្នកនិពន្ធបានលើកដល់នេះគឺត្រូវតើវត្តសុំទោសពីអល់ឡោះហើយកុំវិលទៅរកទង្វើនោះវិញអញ្ចឹងនេះជាចំណុចមួយដែរសំខាន់ដែលទាមទារឲ្យគាត់ជ្រះស្អាតអញ្ចឹងក្នុងនាមយើងជាអ្នកដែលមានជំនឿចំពោះអល់ឡោះជាម្ចាស់ក្នុងពេលបច្ចុប្បន្នក្តីគឺដូចនេះមានន័យថាប្រសិនបើគាត់ខុសឆ្គងអតីតកាលរបស់គាត់ធ្លាប់ខុសឆ្គងដែលពាក់ព័ន្ធនឹងសេរីនៃអល់ឡោះឬក៏ពាក់ព័ន្ធនឹងអំពើម៉ាស៊ីនទាំងឡាយណាគឺគាត់ត្រូវតែដែលតេតទៅនឹងសិទ្ធិរបស់អល់ឡោះគឺតេតទៅនឹងចំណុចដែលគាត់ត្រូវសារភាពកំហុសគឺគាត់ត្រូវតែតើវត្តសុំទោសពីអល់ឡោះអល់ឡោះមកពូនឲ្យទាំងអស់អល់ឡោះមិនយល់ទោសពេកទេឲ្យតែនឹងខុសអញ្ចឹងកាលណាជ្រះស្អាតពីចំណុចនឹងហើយបានការធ្វើអ៊ីបាដាទៅចំពោះអល់ឡោះជាម្ចាស់អល់ឡោះទទួលយកនេះគឺលក្ខណៈនៃការជំរះសម្អាតទី1តាមការលើកឡើងរបស់អ្នកនិពន្ធការជំរះសម្អាតចំណុចទី2នោះគឺការជំរះសម្អាតផ្នែកខាងក្រៅហើយអាការជំរះសម្អាតផ្នែកខាងក្រៅនេះសិភៅនេះគឺជាសិភៅដែលគ្របដណ្ដប់នៃរបៀបនៃការជំរះសម្អាតផ្នែកខាងក្រៅទាំងអស់ជុំវិញបញ្ហានៃការជំរះសម្អាតមានន័យថាមុននឹងឈានចូលដល់ការធ្វើអ៊ីបាដាតចំពោះអល់ឡោះយើងជឿនឹងអល់ឡោះហើយមានតែជ្រះស្អាតហើយការជំរះសម្អាតផ្នែកទី1ដល់តែចូលដល់ទី2នេះមុននឹងឈានចូលការធ្វើអ៊ីបាដាតចំពោះអល់ឡោះទាមទារឲ្យជំរះសម្អាតផ្នែកទី2នេះឯងជាងការជំរះសម្អាតផ្នែកទី2នេះហើយដែលសិភៅតេតនៅហុកុំពីកោះគឺអ្នកនិពន្ធបណ្ដាឧលាមានិពន្ធសិភៅគឺគ្រប់ដណ្ដប់ច្រើនបំផុតគឺមសាឡានេះឯងនៃការជំរះសម្អាតរបៀបជំរះសម្អាតយកអ្វីមកសម្រាប់ជំរះសម្អាតហើយជំរះសម្អាតរបៀបណាដែលជ្រះស្អាតអ៊ីនសាអល់ឡោះគឺយើងនឹងជួបដោយការលើកឡើងរបស់អ្នកនិពន្ធនៅក្នុងសិភៅហិកុលមីសិននេះចំណុចទី2គឺអ្នកនិពន្ធបានលើកឡើងអំពីនិយមន័យនៃការជំរះសម្អាតនៅក្នុងអ៊ីបាដាតឬក្នុងនិយមន័យនៃការធ្វើអ៊ីបាដាត
ក្នុងពាក្យនិយមន័យមួយមួយគឺអ៊ូឡាម៉ាបានលើកឡើងមកពីរចំណុចទី1និយមន័យជាលក្ខណៈភាសាទី2និយមន័យជាលក្ខណៈច្បាប់ជាអ៊ីបដាតែងតែមាននិយមន័យដូចនេះឯងទាំងសម្បះយ៉ាងទាំងបួសទាំងហ្សាកាតទាំងការធ្វើហាជីតែពាក្យពន់នឹងអ៊ីបដានេះគឺនិយមន័យតែងតែមាន2មកអមជាមួយទី1ជាលក្ខណៈភាសាទី2ជាលក្ខណៈច្បាប់អញ្ចឹងអ្វីដែលយើងយកមកប្រតិបត្តិសម្រាប់និយមន័យនៃអ៊ីបដាទី1និយមន័យនេះគឺនិយមន័យជាលក្ខណៈច្បាប់នេះទៀតចំណុចក្នុងនេះគឺអ្នកនិពន្ធបានលើកឡើងថាពាក្យថាបហារោះនោះគឺអនដហាមានន័យថាជ្រះស្អាតមានអនាម័យណាអត់មានប្រឡាក់ប្រឡូកអីទេឬក៏ការជម្រះសម្អាតអំពីការប្រឡាក់ប្រឡូកអានឹងន័យតែមួយអនាម័យក៏ជម្រះក៏ជ្រះស្អាតអញ្ចឹងការជម្រះសម្អាតពីការប្រឡាក់ប្រឡូកក៏ជ្រះស្អាតអានឹងនិយមន័យជាលក្ខណៈភាសាដោយឡែកនិយមន័យជាលក្ខណៈច្បាប់គឺគាត់លើកបានមកពីចំណុចរ៉ាហ្វអ៊ុលហាដាវ៉ាហ្សាវ៉ាអ៊ុលខបាមានម៉ាណារ៉ាហ្វអ៊ុលហាដាមានន័យថាគឺធ្វើយ៉ាងម៉េចឲ្យដកចេញនៅពាក្យហាដាហើយយើងនឹងបញ្ចូលថាហាដាមានន័យថាម៉េចដល់ហ្សាវ៉ាអ៊ុលខបាធ្វើម៉េចឲ្យអស់អខបាណាយ៉ាងចឹងពាក្យថារ៉ាហ្វអ៊ុលហាដាហាដាមិនមែនហាដាហាដាចឹងរ៉ាហ្វអ៊ុលហាដានេះគឺចង់សំដៅទៅលើថាគឺហាដានេះគឺមាន2ហាដាតូចនិងហាដាធំហាដាតូចនិយាយជារួមមកវិញថានិយមន័យជាខ្លីវិញថាបុគ្គលដែលអត់ទាន់មានទឹកសម្បះយ៉ាងនោះគេឲ្យឈ្មោះថាបុគ្គលដែលមានហាដាតូចដោយឡែកបុគ្គលដែលមានហាដាធំគឺបុគ្គលដែលមានចំណាប់មានន័យថាមានយុនុបឬក៏ស្ត្រីដែលគាត់មានរដូវហើយឬក៏គាត់មានឈាមនិភ័សហើយគាត់អត់ទាន់មុជទឹកសម្អាតខ្លួនទេអានេះគេឲ្យឈ្មោះថាហាដាធំចឹងដើម្បីសម្អាតហាដាតូចគឺត្រូវយកទឹកសម្បះយ៉ាងដោយឡែកដើម្បីសម្អាតហាដាធំគឺត្រូវតែមុជទឹកវាយិបអ្នកមានយុនុបមុជទឹកយុនុបហើយអ្នកមានរដូវស្ត្រីដែលមានរដូវឬក៏មានឈាមនិភ័សគឺគាត់ត្រូវតែមុជទឹកជម្រះសម្អាតក្នុងពេលដែលគាត់អស់ឈាមរដូវឬក៏អស់ឈាមនិភ័សហើយនោះអានេះគឺមកឃ្លាដើមរិទ្ធនិយមនៃជាលក្ខណៈច្បាប់របស់អ៊ូឡាម៉ាបានលើកឡើងនេះគឺរ៉ាហ្វអ៊ុលហាដាសដោយឡែកហ្សាវ៉ាលុលខបាសខបាសមានន័យថានាជីសម៉ាណាហ្សាវ៉ាលុលខបាសគឺធ្វើយ៉ាងម៉េចក៏ដោយឲ្យស្អាតពីនាជីសស្អាតពីនាជីសស្អាតពីអីខ្លះស្អាតពីបដិនរបស់យើងស្អាតពីសម្លៀកបំពាក់របស់យើងហើយនឹងស្អាតពីកន្លែងរបស់យើងដែលយើងត្រូវស្លៀកពាក់សម្លៀកបំពាក់ដែលយើងត្រូវស្លៀកពាក់ឬកន្លែងដែលយើងត្រូវសម្រាប់យ៉ាងត្រូវតែជិតស្អាតអើខបាត់នេះឯងចឹងនេះគឺជាអ្វីដែលអ្នកនិពន្ធបានឲ្យនិយមន័យចឹងនិយាយជារួមមកវិញថាអ្នកអត់មានទឹកសម្រាប់យ៉ាងគឺត្រូវតែយកទឹកសម្រាប់យ៉ាងដើម្បីអាចទៅសម្រាប់យ៉ាងបានអ្នកដែលប្រឡាក់សម្លៀកបំពាក់ខ្លួនឬក៏កន្លែងសម្រាប់យ៉ាងរបស់ខ្លួនឬក៏បន្ទានរបស់ខ្លួនមានយេសគឺសម្រាប់យ៉ាងមិនស្អាតទេចឹងត្រូវតែស្អាតនេះត្រូវតែស្អាតកន្លែងនេះចឹងនេះហើយគឺពាក់ព័ន្ធនឹងបញ្ហាគេឲ្យឈ្មោះថាការជម្រះសម្អាតដែលអ៊ូឡាម៉ាបានឲ្យនិយមន័យចំពោះការជម្រះសម្អាតនេះឯងពីព្រោះសិភើនេះហេតុអីបានផ្ដើមឡើងនៅការជម្រះសម្អាតពោះក
កតាការជំរះសមាធិហើយបើយើងធ្វើបានត្រឹមត្រូវវានឹងនាំឲ្យអ៊ីបាដាត់ដែលធ្វើបន្តពីវានេះគឺត្រឹមត្រូវតែផ្ទុយទៅវិញបើការរៀបចំឬក៏របៀបនៃការជំរះសមាធិនេះគឺមិនស្របទៅតាមផ្លូវច្បាប់ទេគឺអ្វីដែលធ្វើបន្តនោះគឺអត់ល្អទៅទូយកទេចឹងបានរាល់សិភើដែលតកតូននឹងបញ្ហាកំពីកោះនេះគឺផ្ដើមឡើងដោយគិតាបដែលតកតូននឹងបញ្ហាបោះរោះជំរះសម្អាតជំរះសម្អាតខ្លួនរបៀបណែនាំនៃការជំរះសម្អាតអីយ៉ាងម៉េចយ៉ាងម៉េចរហូតដល់បានចាប់ផ្ដើមដល់ការប្រតិបត្តិសម្រាប់យ៉ាងឬក៏ធ្វើអ៊ីបាដាផ្សេងផ្សេងដូច្នេះបានជាអូឡាម៉ាលើកឡើងថាការជំរះសម្អាតគឺជាលក្ខណៈមួយសំខាន់បំផុតដែលអាចថាអល់ឡោះទទួលយកអ៊ីបាដាឬមិនអល់ឡោះមិនទទួលយកអ៊ីបាដាអាស្រ័យទៅលើការជំរះសម្អាតត្រឹមត្រូវឬមិនត្រឹមត្រូវឯងដូច្នេះយើងមានតែរំលឹកទាំងអស់គ្នាថាសូមឲ្យយើងទាំងអស់គ្នាក្នុងនាមជាអ៊ីស្លាមក្នុងនាមជាអ៊ូម៉ាត់មូហាំម៉ាត់ដែលជាស្អាតគឺត្រូវតែស្វែងយល់អំពីរបៀបជំរះសម្អាតខ្លួនប្រាណរបស់យើងដើម្បីឲ្យអ៊ីបាដាតរបស់យើងទៅបានអល់ឡោះហ៊ូស៊ុបហានវ៉ាន់ដាទទួលស្គាល់នេះគឺជាមេរៀនទី1ហើយអ៊ីនសាអាឡោះគឺពេលក្រោយយើងនឹងជួបគ្នានៅមេរៀនទី2ដោយសារថាមេរៀនទី2គឺពាក់ព័ន្ធវែងមកតិចជុំវិញបញ្ហាប្រភេទទឹកហើយតើតើនឹងទឹកដែលវាលាយជាមួយនៃយេសឬមិនដែរយេសហើយវាទៅជាទឹកនឹងប្រភេទម៉េចអីប្រភេទម៉េចអាចយកជំរះបានឬក៏អាចយកទៅជំរះសម្អាតបានឬក៏មិនបានអ៊ីនសាអាឡោះគឺយើងអាចថាយើងនឹងជួបគ្នានៅក្នុងមេរៀនទី2នៅពេលខាងមុខទៀតហើយដល់វ៉ាសូលានាប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីជម៉ាអ៊ីនសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៊ូ